ៃមិត្តជាទីមេត្រីចូលសិល្បៈវិញបានមួយប្រាងសុះវីសាលបីឡើងងារជាជំទាវខណៈប្តីឡើងតំណែងថ្មីតែថរន្តរស័កបីជាព្យាយាមលាក់បាំងមានការចាប់អារម្មណ៍មិនតិចនោះទេក្រោយពិធីការនីហុងមាសអ្នកនាងប៉ែនស្រីពេជ្រហៅតារាចម្រៀងសុះវីសាថាជាលោកជំទាវពេញពេញមាត់ដោយការហៅបែបនេះនៅពេលដែលបានឃើញលោកថមមីត្រូវជាស្វាមីសុះវីសាបានប្រកាសឡើងតំណែងថ្មីប៉ុន្តែថរន្តរស័ករបស់លោកបែរជាព្យាយាមលាក់បាំងមិនទាន់បង្ហាញជាផ្លូវការទៅវិញតារាចម្រៀងល្បីឈ្មោះសុះវីសាបានចាប់ផ្ដើមអង្រួនឆាកតន្ត្រីសាជាថ្មីបន្ទាប់ពីបាត់មុខមួយរយៈធំដោយការវិលត្រឡប់មកជាថ្មីនេះតារាចម្រៀងរូបនេះកាន់តែនិយមតុបតែងខ្លួនប្លែកៗខ្លាំងនិងថែមទាំងនាំស្វាមីលោកថមមីច្រៀងជាមួយគ្នាដែលទទួលបានការគាំទ្រគួរឲ្យកត់សម្គាល់ពីសំណាក់ទស្សនិកជនទោះបីអាជីពសិល្បៈសុះវីសាបានឃ្លាតឆ្ងាយអស់រយៈពេលយូរក៏ពិតមែនប៉ុន្តែពេលត្រឡប់មកវិញតារាចម្រៀងរូបនេះក៏នៅតែទទួលបានការស្រឡាញ់គាំទ្រពីទស្សនិកជនដដែលព្រោះសុះវីសាក៏ជាជើងខ្លាំងមួយរូបក្នុងត្រណុំហងមាសស្រាប់តែពេលថ្មីៗនេះពិធីការនីប៉ែនស្រីពេជ្របានហៅតារាចម្រៀងសុះវីសាថាជាលោកជំទាវសុះវីសាពេញពេញមាត់ធ្វើឲ្យមហាជនភ្ញាក់ផ្អើលមិនតិចនោះទេការបញ្ចេញតម្រុយព័ត៌មានខាងលើត្រូវបានអ្នកខ្លះលើកឡើងថាទំនងជាតារាចម្រៀងសុះវីសាបានក្លាយជាជំទាវទៅហើយស្របពេលពិធីការនីខាងលើបានហៅសុះវីសាបែបនេះគេក៏សង្កេតឃើញថាប៉ុន្មានថ្ងៃកន្លងផុតទៅលោកថមមីដែលមានឈ្មោះពិតថាប៊ុនថុលប៊ុនថងបានបង្ហោះសារផ្លាស់មុខតំណែងថ្មីជាជំនួយការឯកឧត្តមនាយឧត្តមសេនីយ៍អគ្គលេខាធិការនៃឧត្តមក្រុមប្រឹក្សាការពារជាតិអ្នកនាងប៉ែនស្រីពេជ្របានសរសេរយ៉ាងដូចនេះថាសូមអរគុណលោកជំទាវសុះវីសាតារាចម្រៀងដ៏ល្បីក្នុងផលិតកម្មរស្មីហងមាសដែលកំងកដោអនុសាវរីយ៍ពីហាងពុនរាយើងខ្ញុំសម្រាប់មនុស្សពិសេសក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនខាងមុខនេះជូនពរឆ្នាំថ្មីហេងហេងរកស៊ីមានបានយ៉ាងណាមិញងាកទៅកាន់តារាចម្រៀងសុះវីសាវិញនៅមិនទាន់បានបញ្ជាក់ថាខ្លួនជាជំទាវនៅឡើយទេដោយឃើញនាងនៅរក្សាភាពធម្មតានៅឡើយនិងចេញច្រៀងតាមកម្មវិធីជាហូរហែគូបញ្ជាក់ផងដែរថាគូស្វាមីភរិយាខាងលើនេះក្រៅពីការងារសិល្បៈបានក្តោបមុខចំនួនជាច្រើននៅក្នុងដៃខណៈទើបតែបើកដំណើរការក្រុមហ៊ុនផលិតកម្មផងដែរចាបន្ទាប់ពីលោកថមមីត្រូវបានប្រកាសឡើងតំណែងស្រាប់តែគេបានឃើញពិធីការនីប្រចាំស្ថានីយ៍ទូរទស្សន៍ហងមាសប៉ែនស្រីពេជ្របង្ហោះសារអរគុណលោកជំទាវសុះវីសាហើយជំទាវពេញពេញមាត់ដែលទំនងជាការឡើងតំណែងរបស់លោកថមមីអាចคล้ายទៅជាងារដ៏ល្អណាមួយឧទាហរណ៍ដូចជាឯកឧត្តមឬមួយក៏អកញ្ញាផងដែរទៅបានជាអ្នកនាងសុះវីសាបានឡើងងារជាជំទាវបាត់ទៅហើយប៉ុន្តែថរន្តរស័កនេះបែរជាព្យាយាមលាក់បាំងដោយពួកគាត់រក្សាភាពស្ងៀមស្ងាត់នៅដដែលមិនទាន់បានបង្ហោះក៏ដូចជាលាតត្រដាងឲ្យមហាជនបានដឹងឡើយគ្រាន់តែថាតម្រុយរបស់សុវីសាត្រូវបានមហាជនដឹងហើយគឺមានងារជាជំទាវចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា